ញាតិញោមស្ទាបមើលចិត្តរបស់ញាតិញោមគ្រប់គ្នាដែលញាតិញោមគិតថាជ្រះថ្លាចំពោះធម៌ហើយដាក់កាយវាចាចិត្តត្រង់ត្រាប់នៅព្រះធម៌សួរថាទៅក្នុងចិត្តញាតិញោមមានព្យាបាទទេមានអាឃាតព្យាបាទគំនុំគុំគួនអីនៅក្នុងចិត្តទេឥឡូវហ្នឹងហ្នឹងហើយរឿងកវល់កវាយទាំងឡាយហ្នឹងហាក់ដូចជារសាយបាត់ដោយយើងកំពុងតែផ្ដោតយកធម៌មកដាក់នៅក្នុងចិត្តឃើញទេគិតល្អភាពភ្លឺថ្លានៅក្នុងចិត្តហ្នឹងក៏កើតឡើងភ្លាមដោយមិនឲ្យរឿងល្អអាក្រក់ហ្នឹងថ្ងៃជាអ្នកកំណត់ទេហ្នឹងហើយញាតិញោមធ្លាប់កើតតន់សម័យប៉ុលពតដែរតិចអត់តន់អាត្មាអត់តន់ណាហ្នឹងហើយនៅក្នុងសម័យប៉ុលពតដែរក៏មានថ្ងៃល្អនិងថ្ងៃមិនល្អដែរបើបើក calendar មើលបើឲ្យហៅទាយនោះប៉ុន្តែហេតុអីក៏ថ្ងៃណាក៏ស៊ីបបរចឹងថ្ងៃល្អទៅណាអស់ទៅតែបើឲ្យទាយមកនៅតែមានថ្ងៃល្អចឹងមែនអត់មែនអត់ពីព្រោះមនុស្សទេតើជាអ្នកធ្វើឲ្យថ្ងៃល្អឬក៏មិនល្អមិនមែនថ្ងៃហ្នឹងមកធ្វើឲ្យមនុស្សល្អទេសាវកពុទ្ធអញ្ចឹងហ្មងតែឲ្យតែធ្វើអីនឹករហថ្ងៃហ្នឹងមិនមែនទេគឺព្រះអង្គធ្វើឲ្យអ្វីគ្រប់យ៉ាងល្អដោយផ្ដើមល្អពីក្នុងព្រះអង្គឲ្យឥទ្ធិភាពលើមនុស្សលើចិត្តគំនិតរបស់មនុស្សញាតិញោមគ្រប់យ៉ាងព្រះអង្គថាមកពីចិត្តទាំងអស់មโนពពាំងកមាធម្មាមโนសេដ្ឋាមโนមយធម្មជាតិទាំងអស់អាស្រ័យលើចិត្តរបស់មនុស្សទាំងអស់បើចិត្តស្អាតនិយាយក៏ពីរោះធ្វើអ្វីក៏ល្អឃើញទេបើចិត្តអាក្រក់និយាយពាក្យចេញមកក៏អាក្រក់កាយវិការក៏បៀតបៀនអ្នកដទៃវាមកពីចិត្តទាំងអស់ទៅចុងក្រោយសចិត្តបរិយោតៈប៉ុណ្ណឹងអញ្ចឹងបានឈ្មោះថាចិត្តដោយអត្ថាវិចិត្រញាតិញោមដែលឮពាក្យវិចិត្រករទេ artist វិចិត្រករស្អីវិចិត្រករវិចិត្រករគឺអ្នកវិចិត្រវិចិត្ររបស់គ្រប់យ៉ាងឲ្យទៅជារបស់វិចិត្រវិចិត្ររបស់គ្រប់យ៉ាងឲ្យទៅល្អនេះរបស់ទាំងអស់នេះដើមឡើយគឺជាដើមឈើដែលដុះនៅក្នុងព្រៃអត់មានក្បាច់ផ្កានេះគឺដុះនៅទីកន្លែងផ្សេងផ្សេងប៉ុន្តែវាចេញជារូបភាពបែបនេះគឺវាគូប្លង់នៅក្នុងចិត្តមែនអត់របស់ទាំងអស់ដែលនៅក្នុងទីនេះគឺចេញមកពីផ្លូវចិត្តប្លង់ដំបូងអត់នៅលើกระดาษទេប្លង់ដំបូងគឺនៅក្នុងចិត្តមែនឬមិនមែនមែនអត់ហ្នឹងហើយមើលមនុស្សយើងថាងប្រទេសអាមេរិកស្អាតបរិស្ថានល្អមានអីអស្ចារ្យអាមេរិកហ្នឹងតែពិតអស្ចារ្យគំនិតអ្នកដឹកនាំឯនោះទេអស្ចារ្យគំនិតអ្នករៀបចំឯនោះទេវាមិនមែនអស្ចារ្យថ្មអានោះសិតតែថ្មសិតស៊ីម៉ង់សិតតែមានស្អីលើសពីថ្មពីស៊ីម៉ង់ពីស្អីផ្លូវហ្នឹងមានអីអស្ចារ្យធម្មជាតិទាំងអស់ហ្នឹងស្មារតីអាមេរិកហ្នឹងល្អជាងដីស្រុកខ្មែរណាស់ទៅមែនអត់អាត្មាទៅមើលកន្លែងគេថាអស្ចារ្យនៅ Hollywood ទេអាត្មាទៅមើលទេអាត្មាមើលបដាអង្គុយគិតថាគ្មានអីអស្ចារ្យទេគេចេះតែហូអស្ចារ្យថាគ្មានអីអស្ចារ្យទេធ្វើសិតថ្មសិតភ្នំសិតទឹកភាពអស្ចារ្យគឺមនុស្សអង្គុយឆ្នៃអស្ចារ្យនៅលើមនុស្សទេដែលមនុស្សនឹងគឺមានចិត្តខ្ពស់ជាងមនុស្សធម្មតាក៏ឌីហ្សាញចេញមកល្អល្អទៅមិនអញ្ចឹងមានទេវតាណាឲ្យឃើញមកពីចិត្តមនុស្សទាំងអស់ទេឃើញអញ្ចឹងទេអញ្ចឹងអត់អញ្ចឹងអត់អញ្ចឹងអត់នឹងចំណុចទី4គឺថាអត់ពឹងទៅលើមង្គលភ្ញាក់ផ្អើលអីទាំងអស់ធ្លាក់ចុះតែក្នុងរឿងកម្មទេចំណុចទី5ដែលយើងតែងទទួលបានវាមិនគ្រប់ទាំងពីរជ្រុងចំណុចទី5គឺកាលណាបើធ្វើទានជាតក្កណាទានសំដៅតក្កណាទាននេះកាលណាធ្វើតក្កណាទានគឺធ្វើតក្កណាទានតែនៅក្នុងបដិគេហកៈនៅក្នុងព្រះពុទ្ធសាសនាប៉ុន្តែយើងអត់ទេធ្វើជាមួយព្រះសង្ឃផងទៅធ្វើមួយអ្នកតាផងទៅធ្វើមួយអាលយើងសែនព្រេនខ្លះទៅឃើញវាអត់ច្បាស់ហ៎ ដែលធ្វើក្នុងទីនេះកុំឲ្យអ្នកស្ដាប់ទាំងឡាយច្រឡំជួនកាលយើងច្រឡំយើងថាអូបើថ្វាំងធ្វើទានបានបនច្រើនដល់ប្រគេនព្រះសង្ឃអីចឹងកុំឲ្យអ្នកសុំទានឯងខុសទៀតណានិយាយនេះនិយាយតែរឿងតក្កណាទានពាក់ព័ន្ធនឹងជំនឿពាក់ព័ន្ធជាមួយនឹងការគោរពជាបុគ្គលជាសីលវិសុទ្ធិដែលយើងផ្ញើនៅតក្កណាទានដើម្បីសេចក្តីជ្រះថ្លាប៉ុន្តែបើចំពោះជនក្រីក្រយើងមិនហៅថាតក្កណាទានទេយើងហៅថាសង្កហទាននឹងព្រះអង្គឲ្យធ្វើណាហេតុអីបានជាត្រូវចងចិត្តរបស់យើងនៅក្នុងបដិគេហកៈនៅក្នុងពុទ្ធសាសនាដើម្បីគ្រាអាដើមនឹងទៀតពីព្រោះអីជំនឿយើងចិត្តតែផ្ដេសផ្ដាស់ទាំងគិតឮថាបុគ្គលនេះអស្ចារ្យបុគ្គលនេះអស្ចារ្យរត់ចោលលោកអស់ឡើមកឥសីនេះជប់ចោះជប់ឡើងទៅផ្ដេសផ្ដាស់វាចូលទៅក្នុងមង្គលទី2ទី3វិញដដែលបានជាឲ្យច្បាស់នៅក្នុងរឿងហ្នឹងតិចទៅធំមឹកឯនេះតិចទៅធំមឹកឯណោះមើលការអាត្មានៅក្មេងៗឬធំមឹកជួនកាលគេយកឈ្មោះអីរ៉ាដេប៉ូចុះមកពីភ្នំប្រយ៉ងកោនិយាយពីយាយនោះកណ្ដាយកកសែងយកទៅក្រាលឲ្យដើរនឹងតាំងពីជើងភ្នំមកចង់បានសេរីសួស្តីបាទធំមឹកមកដល់បាន2យប់រីបានទៅជាង2លាន2លានកាលនោះថ្លៃហ៎លុយច្រើនមែនទែនដល់ថ្ងៃទី3ថ្ងៃឆ្លងនិយាយថាមនុស្សមកកាន់តែច្រើនបាទធំមឹករត់បាត់ស្ពេលុយទៅបាត់នឹងឯងរបៀបយ៉ាងនេះអត់បានឈ្មោះ3នឹងទេអត់បានឈ្មោះរតនឧបាសករតនឧបាសិកាឬក៏បុទុមឧបាសកបុទុមឧបាសិកាទេទាល់តែនឹងថឹងច្បាស់លាស់ហើយបើរបៀបមិនច្បាស់លាស់អញ្ចឹងណាការពារពុទ្ធសាសនាបានទេការពារអត់បានទេកុំនិយាយដល់ទៅព្រះពុទ្ធសាសនាដែលជាសាសនាដ៏ឧត្តមនេះនិយាយតែពីរឿងឧបមាថាយើងទទួលមរតកពីឪពុករបស់យើងប្រអប់មួយនៅក្នុងនឹងកូនម្នាក់ដឹងកូនម្នាក់ទៀតអត់ដឹងទេប្រអប់នឹងត្រូវមានកូនសោចៈមកឧទាហរណ៍កូនម្នាក់នឹងទទួលពីឪពុកមកថាកូនឯងថែរក្សាវាទៅវានឹងផ្ដល់សេរីសួស្តីឲ្យកូនឯងតែជាប់សោបើកមិនដែលរួចទេថ្ងៃក្រោយមកគេយកលុយមកទិញឯងទុកធ្វើអីទុកបានប្រយោជន៍ស្អីបើវាមិនដែលផ្ដល់អីឲ្យផងបើកបញ្ចេញផងលក់ឲ្យខ្ញុំមកខ្ញុំឲ្យ100 200ដុល្លារដំបូងមិនលក់ថាជាបោះឪដំបូងមិនលក់ថាជាបោះឪយូរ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 ទុកវាអត់ប្រយោជន៍ពីព្រោះបើកវាអត់បានមិននឹងថាស្អីនៅក្នុងហ្នឹងអញ្ចឹងគេថែមតែបន្តិចមក300ដុល្លារលក់មកបើកអត់បានផងចឹងមែនទេគ្រាន់តែជាប្រអប់មួយចុះបើបុគ្គលម្នាក់នឹងទទួលពីឪពុកដែរមានកូនសោចៈបើកបើព្យាយាមបើករហូតដល់ឃើញលេងសិតតែមាសមួយកឡហ្នឹងហើយគេយក1000ដុល្លារយកមកទិញលក់អត់លក់អត់លក់អត់អត់ទេពីព្រោះអីដឹងថានៅក្នុងនឹងវាថ្លៃជាង1000ដុល្លារហ្នឹងតែបើក្នុងរបៀបមនុស្សដែលអត់ដឹងស្អីសោះនៅក្នុងហ្នឹងណាទោះបីរសាដំបងដោយក្តីស្រឡាញ់ឪពុកទេចុះយូរយូរទៅវាតល់វាអត់លុយចាយគេឲ្យដល់300ឯងលក់មិនដោយរបៀបយើងអ្នកកាន់សាសនាពុទ្ធសាសនាហងៃចឹងកាន់ដោយអត់យល់សាសនាដទៃហ្នឹងគេយកតែលុយយកទៅឲ្យរហូតដល់កន្លែងខ្លះគេដាក់ពុទ្ធរូបចឹងបើដើម្បីឲ្យជាក់ច្បាស់គេឲ្យដើរជន់ពុទ្ធរូបទៀតទៅឲ្យយកលុយ50ដុល្លារអីចឹងហ្នឹងហើយដើម្បីបញ្ជាក់ថាពិតជាចោលពុទ្ធសាសនាគេឲ្យតាក់កពុទ្ធអូសទៀតអីអញ្ចឹងរឿងអីមិនធ្វើបានលុយពុទ្ធអត់ចេះមាត់ផងដូចជាឧបាសកម្នាក់ដែលគាត់ស្ដាប់ធម៌នៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធកាសបៈគាត់ឃ្លង់គាត់ឯអ្នកសុំទានហើយគាត់កើតឃ្លង់ទៀតដល់ពេលព្រះពុទ្ធនិមន្តទៅវត្តទៅគាត់នៅស្ដាប់ក្រោយគេតែគាត់ឃើញច្បាស់នៅសច្ចធម៌ប្រៀបនឹងបុគ្គលដែលអាត្មាលើកឡើង7ខាងដើមជាបុគ្គលទី4គាត់មានបំណងទៅថ្លែងអំពីសេចក្តីដឹងគុណរបស់គាត់ចំពោះព្រះសម្មាសម្ពុទ្ធថាព្រះអង្គមកបើកភ្នែកគាត់ឲ្យឃើញច្បាស់នៅក្នុងជីវិតនេះ នៅពេលដែលគាត់ដើរទៅនឹងសកទេវរាជស្ដេចទេវតាមកលបងគាត់មកសាកលបងគាត់មកឈរនៅលើអាកាសហៅគាត់ថាទុក្កតៈបរោះមនាលបរោះទុរគតហើយគាត់សួរថាអ្នកណាកោអេសោអហង្សកោមហិយើងជាស្ដេចសកទេវរាជតើព្រះអង្គយាងមកមានការអីឃើញអត់ភ្ញាក់បរិស័ទរបស់ប្រពន្ធសុំអីឃើញទេវតាក៏អត់ភ្ញាក់ដែរនឹងលក្ខណៈពិតរបស់បរិស័ទព្រះអង្គមិនមែនត្រឹមឃើញតែខ្មោចភ័យណាភ័យនៃរកគ្រូមកមិនឈ្នះចឹងទេឃើញទេវតាក៏អត់ភ្ញាក់ដែរហើយញាតិញោមឥឡូវបើឃើញប្រអិនមកនៅស្ដាប់ធម៌ឲ្យទៅមើលប្រអិនសិនតាមត្រូវដែរមិនដែលឃើញមែនទេមើលសិនណាហ្នឹងហើយដល់ពេលចឹងទៅតើព្រះអង្គមកដោយប្រយោជន៍អ្វីយើងមកជួយអ្នកអូជួយអីប្រាប់មកមនាលបរោះទុរគតប្រសិនបើអ្នកពោលតែ3ម៉ាត់ទេ3ឃ្លាទេយើងនឹងឲ្យអ្នកគ្រប់យ៉ាងអ្នកឯងចង់ជាពីឃ្លងក៏បានចង់ធ្វើជាស្ដេចក៏បានចង់ក្លាយជាមហាសេដ្ឋីក៏បានព្រោះយើងមានអំណាចធ្វើឲ្យបានអញ្ចឹងព្រះអង្គប្រាប់មកឲ្យទូបង្គំធ្វើអីអ្នកឯងត្រូវពោលពាក្យ3ឃ្លាពោលថាពុទ្ធោនពុទ្ធោធម្មោនធម្មោសង្ឃោនសង្ឃោថាពពុទ្ធនឹងក្លែងក្លាយទេពធនឹងក៏ក្លែងក្លាយដែរប្រសង់នឹងក៏ក្លែងក្លាយដែរគ្មានទេតាមពិតនោះអ្នកឯងពោលតែប៉ុណ្្នឹងមកយើងនឹងឲ្យសេចក្តីប្រាថ្នាគ្រប់យ៉ាងដល់អ្នកដឹងគាត់ពោលថាម៉េចអន្តពេលលោសិអបេហេអបេហេមនាលជនអន្តពេលចូលអន្តរធានចេញពីមុខយើងទៅអ្នកមិនគួរមកហៅយើងថាជាបរោះទុរគតដូច្នោះឡើយអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធជាដើមមិនដែលហៅបុគ្គលអ្នកមានអរិយទ្រព្យថាជាបរោះទុរគតនោះទេអរិយទ្រព្យគាត់មានសទ្ធាពិតគាត់មានសិលពិតគាត់មានចាគៈពិតហរិអតបៈពិតមានបញ្ញាពិតជាអរិយទ្រព្យដែលរកលុយទិញមិនបានខ្ញុំមិនត្រូវការជួយរបស់អ្នកទេច្បាស់ហ៎ច្បាស់ហ៎ហ្នឹងឯងលក្ខណៈពុទ្ធបរិស័ទពិតប្រាកដអ្នកនងទោះបីត្រូវស្លាប់ជីវិតក៏មិនអាចកែប្រែពាក្យរបស់ពុទ្ធបានដែរហេតុអីបានកែប្រែមិនបានព្រោះខ្លួនឯងឃើញអញ្ចឹងដែរដោយអាត្មាឧទាហរណ៍ថាឪពុកប្រាប់ថារបស់ក្នុងនឹងមានតម្លៃណាស់ហើយគាត់ព្យាយាមរកសោចាក់បើករហូតដល់ទៅឃើញថារបស់ក្នុងនឹងពិតជាកាត់ថ្លៃមិនបានមែនហើយរបស់នឹងនៅក្នុងដៃរបស់គាត់អញ្ចឹងគេយករបស់បន្តិចបន្តួចមកបញ្ឆោតមិនបានពីព្រោះវាឃើញថាក្នុងនឹងវាថ្លៃជាងយល់ថាម៉េចហ្នឹងហើយថ្លៃជាងហើយបានសកទេវរាជទៅជួបព្រះសម្មាសម្ពុទ្ធមុនរៃរាប់អញ្ចឹងថាអស្ចារ្យណាស់ព្រះអង្គអស្ចារ្យទូបង្គំមិនដឹងថារកសេចក្តីអស្ចារ្យណាមកប្រៀបបានអំពីភាពក្លាហាននិងភាពម៉ឺងម៉ាត់របស់បរោះកើតឃ្លង់ម្នាក់ដែលយល់ច្បាស់នៅសច្ចធម៌ណាបានប្រាប់ព្រះអង្គសពគ្រប់ទៅព្រះសម្មាសម្ពុទ្ធត្រាស់ថាបពិតមហារាជកុំថាឡើយអ្នកមានឫទ្ធិអំណាចប្រហែលព្រះអង្គសូម្បីតែមួយអង្គឯងសូម្បីតែអ្នកមានឫទ្ធិអំណាចប្រហែលព្រះអង្គនឹងគង់តម្រៀបគ្នាតតតតតតគ្នាតាមផ្លូវដែលគាត់ដើរតាំងពីឋានមនុស្សរហូតដល់ឋានតាវតឹងហើយឲ្យគាត់ដើរកាត់នឹងឲ្យប្រើឫទ្ធិរបស់ខ្លួនប្រើពិធីបំផន់របស់ខ្លួនឲ្យអស់ចុះឲ្យគ្រប់ព្រះអង្គចាស់នៅតែមិនអាចកែប្រែនៅការពិតរបស់គាត់បានហ្នឹងដូចគ្នានឹងអ្នកយល់ច្បាស់ថា2បូក2 4យើងចង់មក2បូក2 3កន្លះអីទៅអត់រួចពីព្រោះវាច្បាស់ដោយខ្លួនឯងនឹងសាវករបស់ព្រះអង្គចុះយើងចុះយើងចុះយើងគ្រូនោះសូត្រផ្លុំនោះលក់ដីដាច់អីចឹងទៅទៀតទៅចុះអីអញ្ចឹងហើយបានជាព្រះអង្គមិនហៅថាកូនកំសត់ខ្លួនបទជនព្រះអង្គអត់ហៅថាកូនទេពីព្រោះម្ដងទទួលស្គាល់ឪម្ដងទៀតទទួលស្គាល់អ្នកតាមែនអត់មែនអត់ ហ្នឹងហើយប៉ុណ្ណឹងចុះអូមានតទៀតម៉ោងដល់បាត់ហើយបរិយ័តពិតជាសំខាន់ណាស់ដែលអាចឈានដល់បដិបត្តិនិងបដិវេធមានភិក្ខុខ្មែរមួយព្រះអង្គសិក្សាព្រះធម៌ជាង20ឆ្នាំទីបំផុតលាចាកសិក្ខាបទទៅកាន់សាសនាដទៃតើលោកម្ចាស់យល់ដូចម្ដេចត្រូវហើយនៅពេលដែលមិនតាន់មានសោបើកឲ្យឃើញការពិតគ្រាន់តែសូត្រតាមព្រះអង្គប្រៀបធៀបថាការសិក្សាដោយគ្មានការយល់ដឹងពិតប្រាកដប្រៀបបីដូចជាស្គរទទេទូងទូងទូងតែខាងក្នុងហ្នឹងហើយអ្នកខ្លះនិយាយពីចាំជើងកាពីចាំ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 តែមិនមែនជាការយល់របស់ខ្លួនឯងពពុទ្ធមិនមែនចង់បានអញ្ចឹងឯងញាតិញោមថ្មីបិទថាព្រះអង្គឲ្យចេះដឹងប៉ុន្តែព្រះអង្គមិនមែនឲ្យជឿតាមព្រះអង្គថាអញ្ចឹងឯងអ្នកខ្លះលើកធម៌មកជជែកគ្នាសូត្រកាពីប្រើពពុទ្ធថាអញ្ចឹងពពុទ្ធថាអញ្ចឹងចុះសួរថាខ្លួនឯងយល់អញ្ចឹងអត់របៀបអ្នកយល់ធម៌សិក្សានិងយល់ធម៌និយាយឧទាហរណ៍ដូចរដ្ឋបាលអញ្ចឹងរដ្ឋបាលព្រះបាទកោរព្យរាជសួរថាហេតុអីបានលោកម្ចាស់មកបួសការដែលអាត្មាមកបួសព្រោះអាត្មាស្ដាប់នៅធម្មមុទេស4របស់ព្រះសម្មាសម្ពុទ្ធលោកចាំច្បាស់ប៉ុន្តែមិនមែនរឿងព្រះអង្គសម្ដែងទេទាំងអាត្មាខ្លួនឯងក៏យល់ច្បាស់អញ្ចឹងដែរអានេះរបៀបអ្នកយល់ធម៌ព្រះអង្គចេះហើយយល់ទៀតដែលថាម៉េចទី1ព្រះអង្គសម្ដែងថាឧបនិយតិលោកោអត្ថុវោសត្វលោកមិនទៀងត្រូវជារៀននាំចូលទៅកាន់មរណៈព្រះសម្មាសម្ពុទ្ធសម្ដែងអញ្ចឹងទាំងអាត្មាខ្លួនឯងក៏ឃើញច្បាស់អញ្ចឹងដែរឧទាហរណ៍គេនិយាយថាសម្លមួយចានឆ្ងាញ់សម្លកកោឆ្ងាញ់ចុងភៅគាត់និយាយថាអញ្ចឹងឆ្ងាញ់ដល់ខ្ញុំភ្លក់ទៅដឹងថាឆ្ងាញ់មែនមិនមែនរឿងចុងភៅថាទេយល់ទេប៉ុន្តែម្នាក់ទៀតហ្នឹងគាត់ដឹងចុងភៅថានេះឆ្ងាញ់អានេះឆ្ងាញ់នេះឆ្ងាញ់នេះឆ្ងាញ់បន្តិចឡើងចាំខ្ទេចតែខ្លួនក៏អត់ដែលភ្លក់ទេហ្នឹងក៏ចេះដែរគឺចាំរបៀបដូចស្វាចេះអញ្ចឹងអ្នករៀនចេះច្រើនហើយនៅប្រេះផ្ដេសផ្ដាស់ហ្នឹងរបៀបដូចស្វាចេះអញ្ចឹងយើងឃើញស្វាដែលឡើងសំដែងលើទូរទស្សន៍អីចេះណាចេះលេងនេះចេះលេងនោះសួរថាវាចេះជាងនឹងអត់ថាវាចេះប្រហែលតែនឹងម្ចាស់វាបរៀននឹងឯងរបៀបហ្នឹងគេមិនហៅថាចេះទេគឺចាំវាចងចាំបើមិនធ្វើអញ្ចឹងត្រូវដបងឆក់ហើយញាតិញោមទៅឃើញតម្រៃរំតម្រៃគូអូទៅសើថាតម្រៃនេះចេះថាវាចេះតែអ្វីដែលបរៀនហ្នឹងឯងតែឲ្យវាទៅចេះស្អីជាងនឹងទៀតវាអត់មានទេអញ្ចឹងមនុស្សមិនខ្វះទេសំបីចាំបត្រៃបិដកមកចប់ក៏មិនតន់ប្រកបទេពីព្រោះអីបើខ្លួនឯងមិនបើកភ្នែកឃើញឧទាហរណ៍ដូចមនុស្សខ្វាក់ទន្ទិញតាមពាក្យគេកុលាបពណ៌សមានប្រមាណតោមកុលាបពណ៌ខ្មៅមានប្រមាណតោមកុលាបពណ៌ខៀវពណ៌ស្អីចឹងទន្ទិញឲ្យទៅនិយាយបានទាំងអស់ប៉ុន្តែសួរថាខ្លួនគាត់ហ្នឹងណាគាត់ដែលឃើញអត់ហើយរបៀបអញ្ចឹងតើគាត់ច្បាស់លាស់ក្នុងចិត្តគាត់អត់អត់ទេបើដរាបណាមិនបើកភ្នែកពពុទ្ធព្រះអង្គមិនដែលសរសើរអ្នកដែលពូកែជឿដោយមិនយល់ច្បាស់ដោយខ្លួនឯងនោះទេអញ្ចឹងបានបុគ្គលអន់មាន4ទី1បុគ្គលជឿងាយមានន័យថាងាយជឿឆាប់ជឿឆ្លាតយ៉ាងណាបកែចាំយ៉ាងណាក៏ដោយឲ្យតែដាក់ទៅជឿដាក់ទៅជឿព្រះអង្គថានេះមិនមែនទេមែនទេតែបើមនុស្សមានហេតុផលដាក់ទៅឆ្ងល់សួរចុះសួរឡើងអានេះអាចយកជាគ្នាបានអញ្ចឹងបើបុគ្គលឆ្លាតខ្លះឧទាហរណ៍ដូចជាឧរវេលកាសបៈអីចឹងព្រះអង្គសម្ដែងរិទ្ធបដិហា3500បដិហាមិនងាយយកតាមព្រះអង្គទេមនុស្សអញ្ចឹងព្រះអង្គគាត់តែចង់បានពីព្រោះអីមិនងាយយកតាមដោយងាយងាយប៉ុន្តែគាត់ច្បាស់ហើយគ្មានពីណាមកបន្លំទេយល់ហ្នឹងអញ្ចឹងបានថ្មចូលចិត្តឲ្យក្មេងៗសាកសួរជុំឲ្យក្មេងណាមកបកាច់ថ្មមកស្អីក៏ដោយថាមនុស្សអញ្ចឹងថ្មចូលចិត្តមនុស្សអញ្ចឹងបើសិនជាថ្មបញ្ចូលបានទៅជាមនុស្សខ្លាំងងាយដួលទេតែបើកាលនឹងលឺភ្លាមអឺអញ្ចឹងហើយអញ្ចឹងហើយទៅបាត់ពីអាត្មាទៅគេអឺអញ្ចឹងទៀតណាមានអីជាខ្លួនឯងមែនអត់ហ្នឹងហើយអញ្ចឹងរឿងចេះបរិយ័តនឹងបងសំដែងមាន3អលៈកតទូបរិយ័តរៀនឲ្យបន្ទោះរៀនឲ្យវាមិនជ្រាបចូលនៅក្នុងខ្លួនឯងហើយអ្នកខ្លះយក អបរិយ័តហ្នឹងយកទៅរស់ស៊ីទៀតក៏មានដែរតាំងពីសម័យព្រះអង្គមកម៉េះដើម្បីដូរយកលៀបសក្ការៈឃើញទេហើយទី2ហៅថានិស្សរណៈបរិយ័តការសិក្សាដើម្បីដោះខ្លួនឯងចេញពីសេចក្តីទុក្ខនេះទៅព្រះអង្គសរសើរអញ្ចឹងសិតតែចេះដូចគ្នាសម័យពុទ្ធហ្នឹងក៏មានអ្នកចេះធ្លាក់នរកដែរណាមិនមែនឲ្យតែចេះហ្នឹងឈប់ធ្លាក់នរកណាញាតិញោមអដូចអ្នកចេះច្បាប់រាល់ថ្ងៃអញ្ចឹងអ្នកដែលចេះច្បាប់ឲ្យធ្វើអាក្រក់អាក្រក់ជាងប្រជាជនអត់ចេះទៀតមែនអត់យើងឆ្ងល់ថាយីគាត់នេះជួយចេះច្បាប់មិនក៏ធ្វើអញ្ចឹងថារឿងចេះមិនចេះវាមិនសំខាន់ប្រមាណទេអាកន្លែងចេះហ្នឹងសំខាន់វាមានគុណធម៌អត់នៅក្នុងខាងក្នុងនេះវាស់កម្រិតមនុស្សល្អនិងមនុស្សអាក្រក់មិនមែនរឿងចេះឬមិនចេះទេគឺផ្លូវចិត្តខាងក្នុងអញ្ចឹងបានព្រះអង្គហៅបណ្ឌិតណាបណ្ឌិតខ្លះអត់ចេះអក្សរមួយតួក៏ព្រះអង្គហៅបណ្ឌិតបានដែរពីព្រោះអាចធ្វើខ្លួនឯងឲ្យរួចពីអំពើបាបហើយអាចជួយអ្នកដទៃបានទៀតតែបុគ្គលពាលមិនមែនប្រកាសថារៀនចប់បណ្ឌិតដែលគេឲ្យសញ្ញាបត្រហ្នឹងបណ្ឌិតទេឲ្យតែធ្វើអាក្រក់ព្រះអង្គហៅថាពាលទេញាតិញោមមើលអ្នករៀនចប់ដែលធ្វើសង្គ្រាមសម្លាប់ទៅជាអក្រិតជនសង្គ្រាមមិនមែនមនុស្សល្ងងទេរៀនសិស្ស PhD ប៉ុន្តែអាចបំផ្លាញពិភពលោកបុគ្គលបែបហ្នឹងព្រះអង្គអត់ឲ្យ PhD ទេពាលហើយអតិពាឡូទៀតផងសម្រាប់មនុស្សរាប់ម៉ឺនយល់អត់យល់ថាម៉េចយល់ថាចឹងហ្នឹងហើយមួយទៀតអ្នកបួសខ្លះបួសមិនច្រើនភាសាទេតែចូលចិត្តអង្គុយលើភិក្ខុចាស់ភាសាជាងនេះទៅទៀតអ្នកបួសភាសាតិចមានបុណ្យស័ក្តិក៏គេផ្ដល់ឱកាសឲ្យគង់លើតើអាចមានផលប៉ះពាល់ដែរឬទេហ្នឹងវាប៉ះពាល់ហើយព្រោះវាអត់គោរពគ្នាអញ្ចឹងណានៅក្នុងវត្តខណ្ឌកៈហ្នឹងមិនបាច់ទៅស្អីសំបីតែដើរអញ្ចឹងដែរបើយើងជួនកាលវាមិនបានសពគ្រប់ដែររឿងហ្នឹងដើរប្រធេរៈត្រូវតែមានសិទ្ធិដើរមុខពាក់បែកជើងអញ្ចឹងដែរបើប្រធេរៈមិនពាក់បែកជើងហើយយើងជាអនុថេនឹងពាក់ក៏ត្រូវទោសដែរដើរផ្លូវមានតូចមួយឲ្យប្រធេរៈដើរលើស្មៅហើយយើងដើរក្នុងផ្លូវក៏ត្រូវទោសដែរយល់ហ្នឹងប៉ុណ្ណឹងចុះអញ្ចឹងបានជានិច្ចការជួបគ្នាគេតែងសួរភាសាសួរអីហ្នឹងដើម្បីរឿងហ្នឹងវាមិនដើម្បីអីទេដែលព្រះអង្គថាអញ្ចឹងមកដើម្បីបង្កើននូវភាពស្និទ្ធស្នាលហ្នឹងហើយតើបុគ្គលដែលសម្រេចសោតាបត្តត្រូវសន្សំបារមី100,000ផែនដីឬហ្នឹងហើយនឹងតាមយើងចេះមកគឺអញ្ចឹងឯងចប់ប៉ុន្តែគ្រាន់ថា100,000ហើយក៏ដោយបើមិនជួបពុទ្ធទេក៏នៅតែមិនបានសម្រេចអញ្ចឹងមិនឲ្យតែ100,000ហើយសុទ្ធតែសម្រេចទេណាបើមិនបានជួបប្រពុតនៅក្នុងចន្លោះ100,000នឹងទេនៅតែអត់បានសម្រេចពីព្រោះអីគុណធម៌ដែលត្រូវសម្រេចនឹងវាគ្រាន់តែថាមានទុនឧបមាដូចអ្នកជំងឺអញ្ចឹងមានន័យថាអ្នកជំងឺនឹងបើជួបពេទ្យតន់ពេលវេលានឹងអាចសង្គ្រោះបានបើពន្យាពេលអត់ជួបពុទ្ធនៅពេលហ្នឹងអត់ជួបពេទ្យនៅពេលហ្នឹងមានន័យថាសង្គ្រោះអត់បានអញ្ចឹងប៉ុន្តែមិនមែនបានន័យថាបើមិនជួបពេទ្យហើយជាខ្លួនឯងនោះក៏ទេដែរបើចង់ឃើញសច្ចធម៌ដោយមិនជួបព្រះពុទ្ធហើយឃើញសច្ចធម៌ដោយខ្លួនឯងយ៉ាងហោចពីអសង្ខ័យ100,000កាប់បានជាព្រះបច្ចេកពុទ្ធអញ្ចឹងបើយើងសន្សំបានតែ100,000ហើយជួបព្រះពុទ្ធមានន័យថាយើងកាត់បន្ថយពេលវេលានៃការសន្សំដោយខ្លួនឯងនឹងពីអសង្ខ័យធាតុពិតតួបុណ្យតួបាបនេះវាអត់មានក្នុងពុទ្ធសាសនាឬក្រៅពុទ្ធសាសនាទេមែនទេណាប៉ុន្តែដោយសារជួនកាលការផ្ទេរចំណេះដឹងបែបធម្មទេសនាហ្នឹងយើងមិនអាច clarify វាឲ្យច្បាស់រហូតដល់យើងយល់ច្រឡំថាក្នុងពុទ្ធសាសនាហ្នឹងបាបបុណ្យច្រើនបើអត់កាន់ពុទ្ធសាសនាអត់មានបាបបុណ្យអីចឹងណាប៉ុន្តែធាតុពិតតួបាបតួបុណ្យតួកុសលតួអកុសលគឺជា universal law not for any particular religion ពីព្រោះ តួកុសលគឺតួចិត្តល្អយើងនិយាយពីតួចិត្តល្អហ្នឹងសូម្បីតែសត្វតិរច្ឆានក៏វាមានដែរអជនជាតិណាសាសនាណាក៏គេមានដែរបើអត់មានចិត្តល្អកាប់គ្នាងាប់អស់ហើយមនុស្សប៉ុន្តែគ្រាន់តែប្រពន្ធគ្រាន់តែព្រះអង្គរកឃើញថាហ្នឹងវាជាកុសលឧទាហរណ៍ថាភាពកតញ្ញូកូនដែលមានភាពកតញ្ញូមានន័យថាជាបុគ្គលភ្ញាក់រលឹកដឹងទុក្ខលំបាករបស់ឪពុកម្ដាយអញ្ចឹងទៅក៏មិនតាំងចិត្តធ្វើឲ្យឪពុកម្ដាយនឹងលំបាកទេនៅពេលដែលខ្លួនធំឡើងក៏អាចជួយសម្រួលកិច្ចការងារឪពុកម្ដាយវិញកូនបែបហ្នឹងសួរថាមានតែនៅក្នុងពុទ្ធសាសនាឬក៏នៅក្នុងអ៊ីស្លាមនៅក្នុងគ្រីស្ទៀនមានគ្រប់នេះអាភាពកតញ្ញូបែបហ្នឹងនៅពេលដែលភាពកតញ្ញូបែបហ្នឹងកើតឡើងអាហ្នឹងជាកុសលធម៌ជាបុណ្យព្រះអង្គរកឃើញអញ្ចឹងតែរបស់ហ្នឹងមានស្រាប់អញ្ចឹងហ្នឹងតែប៉ុណ្្នឹងតាអហើយបើកូនហ្នឹងសម្លាប់ឪពុកម្ដាយឬក៏ព្យាបាទឪពុកម្ដាយអាក្នុងចិត្តខណៈហ្នឹងវាព្យាបាទវាជាអកុសលទោះបីពុទ្ធមិនថាក៏វាអញ្ចឹងស្រាប់ឧទាហរណ៍ដូចវត្ថុអីមួយដូចជាអឺ electricity អីចឹងទេពិតអាធាតុធម្មពលហ្នឹងវាមានតាំងពីមុនអ្នកប្រាជ្ញរកឃើញម៉េះមែនទេឧទាហរណ៍ដូចជាពេលដែលចរន្តខ្យល់វាប៉ះគ្នាកើតទៅជាភ្លើងបន្ទោលផ្លេកបន្ទោលអីចឹងណាអាហ្នឹងសិតចរន្តភ្លើងរបៀបអញ្ចឹងវាមានស្រាប់អត់មានណាប្រកើតវាទេប៉ុន្តែពីមុនអត់មានណាចេះហៅទេក្រោយមកមានអ្នកណាមួយហៅហ្នឹងថា ren អីអី rainbow អូមែនទេស្អីអង់គ្លេសថាម៉េចអាផ្លេកបន្ទោភ្លីតភ្លីតហ្នឹង lightning ហ្នឹងហើយ lightning ហ្នឹងប៉ិនសួរថាមុននឹងបង្កើតពាក្យថា lightning ហ្នឹងអាហ្នឹងមានអត់ហ្នឹងប៉ុន្តែពីដំបូងមានណាចេះហៅដូចបុណ្យបាបវាមានតាំងយូរហើយប៉ុន្តែបើខ្មែរយើងហៅថាពាក្យបុណ្យបាបអញ្ចឹងទៅបើយើងប្រែឲ្យងាយស្ដាប់មកថាអំពើល្អនិងអំពើអាក្រក់អង់គ្លេសហៅថា sin ឬក៏អឺ awesome អានឬក៏អី wholesome unwholesome អីចឹងគេប្រើពាក្យអញ្ចឹងទៅវាជាធម្មជាតិមានស្រាប់ប៉ុន្តែដល់ពេលយើងជាប់ជាមួយនឹងផ្លាកសាសនាមកហាក់ដូចជាថាបើនៅក្នុងពុទ្ធសាសនាធ្វើបុណ្យទៅវិញចេះធ្វើបាបទៅវិញចេះអាហ្នឹងយើងជាប់ជាមួយផ្លែប៉ុន្តែធាតុពិតកុសលអត់មានជនជាតិទេអកុសលអត់មានជនជាតិទេអត់មានហ្មងអត់មានផ្លាកសាសនាទៀតកុសលនិងអកុសលកន្លែងធ្លាប់បានស្ដាប់ថាការធ្វើបុណ្យអ្នកបួសក្រៅពុទ្ធសាសនាបានកុសលតិចជាងអ្នកបួសក្នុងពុទ្ធសាសនាអញ្ចឹងជាដើមបាទដោយសារយើងយកពាក្យត្រឹមប៉ុណ្ណឹងយើងអត់យល់ដល់បំណងរបស់ពុទ្ធអឺកន្លែងប្រៀបកន្លែងហ្នឹងព្រះអង្គអត់ជាប់ជាមួយនឹង form ទេជាប់ទៅលើការដែលបុគ្គលនោះប្រព្រឹត្តអញ្ចឹងយើងទៅមើលការប្រព្រឹត្តវិញតើអ្នកបួសដែលក្រៅពុទ្ធសាសនាត្រូវប្រព្រឹត្តបែបម៉េចឧទាហរណ៍ដូចពួកអ្នកទៅប្រព្រឹត្តគ្រាន់តែធ្វើបាបខ្លួនបើនិយាយមែនទេណាស្មានកាលព្រះអង្គធ្វើទុក្ករកិរិយាកាលព្រះអង្គធ្វើទុក្ករកិរិយាហ្នឹងមិនមែនជាផ្លូវដើម្បីចេញចាកទុក្ខមែនទេទេគ្រាន់តែធ្វើបាបខ្លួនដោយយល់ថានឹងជាការកំចាត់កិលេសប៉ុន្តែធាតុពិតអត់បានកំចាត់កិលេសអីទេប៉ុន្តែដល់បុគ្គលមួយទៀតលោករកឃើញផ្លូវដ៏ត្រឹមត្រូវមិនធ្វើបាបខ្លួនហើយក៏មិនធ្វើខ្លួនឯងឲ្យលំបាកទៅទេឬក៏ឲ្យសប្បាយភ្លើតភ្លើនមានមេគាដ៏ល្អត្រឹមត្រូវក្នុងការបដិបត្តិរួចចាកទុក្ខហេតុអីបានជាទៅខ្សែគប់ឲ្យធ្វើទានជាមួយបុគ្គលនឹងមានផលច្រើនពីព្រោះវាមិនមែនបានតែធ្វើទានទេណាបន្ទាប់ពីការធ្វើទានហើយវាបាននៅការស្និទ្ធស្នាលរួចហើយបានស្ដាប់ការពន្យល់ការបង្រៀនរួចហើយក៏បានទទួលនៅការចេះដឹងក្នុងវត្ថុបំណងព្រះអង្គនឹងអញ្ចឹងហើយដល់ពេលយើងទៅប្រព្រឹត្តជាមួយនឹងបុគ្គលដែលធ្វើខុសនាំខុសឲ្យទានហើយវាអត់បានទទួលអីទេអត់បានទទួលអីហើយថែមទាំងឲ្យជឿខុសប្រព្រឹត្តខុសទៀតផងវត្ថុបំណងព្រះអង្គអញ្ចឹងប៉ុន្តែដល់ជើងយកមកនិយាយយកមកសម្ដែងហាក់ដូចជាលើកមកខាង